លោកអ្នកនាងកញ្ញាកំពុងតែស្ដាប់នៅក្នុងការផ្សាយរបស់ខ្ញុំបាទប៊ូដាហើយលំដាប់ជាបន្តទៅទៀតនេះផងដែរខ្ញុំបាទក៏សូមបង្វែរអារម្មណ៍អស់លោកលោកស្រីអ្នកនាងកញ្ញាបាទមកបាទតាមដានស្ដាប់នៅក្នុងព័ត៌មានដែលតាក់ទងបាទទៅនឹងតារាចម្រៀងខ្មែរយើងបាទដោយឡែកបាទគឺប្រហែលខែកន្លងផុតទៅនេះឃើញមានតារាសម្ដែងមួយចំនួនក៏បានមកសម្ដែងនៅក្នុងសហរដ្ឋអាមេរិកបាទជាពិសេសគឺនៅរដ្ឋតិចសាសតែម្ដងបាទជាក់ស្ដែងគឺលោកអេលិចចន្ទ្រាបាទគឺក៏មានព័ត៌មានដែលតាក់ទងទៅក្នុងនេះផងដែរហើយខ្ញុំបាទនោះក៏បានដកស្រង់ចេញពីបាទទស្សនាវដ្តីរស្មីកម្ពុជាបាទវល461បាទនៅក្នុងទំព័រទី12បាទគឺមានចំណងជើងថាអេលិចចន្ទ្រាបាទមានស្ត្រីខ្មែរនៅអាមេរិកតាមសំស្នេហ៍បាទតើព័ត៌មានរបស់លោកចន្ទ្រានោះមានយ៉ាងណានោះក៏សូមស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅបាទអេលិចចន្ទ្រាជាតារាចម្រៀងរូបរាងស្រស់សង្ហាកំពុងតែមានប្រជាប្រិយភាពនៅសហរដ្ឋអាមេរិកនៅក្នុងពេលតារាចម្រៀងរូបនេះបានធ្វើដំណើរទៅសម្ដែងជាមួយនឹងអ្នកចម្រៀងស្រីលេងមនីរចនាដែលជាអ្នកចម្រៀងសិចស៊ីហើយធ្លាប់មានប្តីបែកបាក់ជាអនិកជនខ្មែរនៅកាណាដានៅលើគេហទំព័រមួយដែលជំនាញផ្សាយពីតារាភាពយន្តខ្មែរនៅសហរដ្ឋអាមេរិកនៅដើមខែកញ្ញានេះបានចុះរូបថតធំធំរបស់លោកអេរិកអេលិចចន្ទ្រាបានសរសើរថាអ្នកចម្រៀងរូបនេះសង្ហាស្អាតគួរឲ្យចាប់អារម្មណ៍ហើយបានទាក់ទាញស្រីៗខ្មែរនៅសហរដ្ឋអាមេរិកឲ្យចាប់ចិត្តស្រឡាញ់យ៉ាងច្រើនហើយមានអ្នកខ្លះសុំសារភាពស្នេហ៍ត្រង់ៗផងគេនិយាយថាអេលិចចន្ទ្រាមិនសមជាជនជាតិខ្មែរទេពីព្រោះសម្បុរស្បែកហើយលក្ខណៈមុខមាត់នោះក៏មិនដូចជាកូនខ្មែរប៉ុន្តែគេសរសើរថាអេលិចចន្ទ្រានិយាយភាសាខ្មែរបានល្អហើយមិនគ្រាន់តែចេះច្រៀងប៉ុណ្ណោះទេប៉ុន្តែចេះរាំរបាំខ្មែរទៀតតាមពិតទៅឈ្មោះពិតរបស់លោកអេលិចចន្ទ្រាគឺលឹមប៊ូស្រុនឪពុករបស់គេមានឈ្មោះថាលឹមមេងឈៀងហើយម្ដាយរបស់គេមានឈ្មោះថាថាំលុកចេងអេលិចចន្ទ្រាបានផ្ដល់បទសម្ភាសន៍ឲ្យ website នៅអាមេរិកនោះថាឪពុកម្ដាយរបស់គេជាជនជាតិចិនទាំងពីរប្រវត្តិរូបពិតរបស់លោកអេលិចចន្ទ្រានៅទីក្រុងភ្នំពេញកម្រមានអ្នកណាដឹងច្បាស់ឡើយអេលិចចន្ទ្រាបានប្រាប់ទៀតថាខ្ញុំអាចនិយាយភាសាអង់គ្លេសនិងភាសាចិនកុកងឺកន្លងមកអេលិចចន្ទ្រាត្រូវបានសារព័ត៌មានរាយការណ៍ថាមានទំនាក់ទំនងស្នេហាជាមួយតារាសម្ដែងវ៉ាងស្រីណូតារាសម្ដែងឆៃលីដាឡែនបាននឹងតារាសម្ដែងពៅពុំងាប៉ុន្តែចុងក្រោយនេះទំនាក់ទំនងជាមួយកញ្ញាវ៉ាងស្រីណូនិងពៅពុំងាត្រូវបានបញ្ចប់ហើយហើយរាល់ថ្ងៃឆៃលីដាឡែនកំពុងបារម្ភប្រុសស្អាតអេលិចចន្ទ្រាបែកចិត្តពីនាងតាមប្រភពព័ត៌មានពីខ្មែរនៅអាមេរិកថាមានស្ត្រីជាច្រើនសុំរៀបការជាមួយអេលិចចន្ទ្រាហើយពួកគេសុំធានាឲ្យអេលិចចន្ទ្រារស់នៅសហរដ្ឋអាមេរិកជាអចិន្ត្រៃយ៍ស្ថិតនៅក្នុងស្ថានភាពនេះអេលិចចន្ទ្រាប្រហែលជាមានការលំបាកហើយពីព្រោះនេះគឺជាលើកដំបូងដែលអ្នកចម្រៀងរូបនេះបានចេញសម្ដែងនៅសហរដ្ឋអាមេរិកប្រភពខ្លះបាននិយាយថាអេលិចប្រហែលជាអាចបោះបង់អ្នកចម្រៀងឆៃលីដាឡែនហើយចាប់យកស្នេហ៍ថ្មីនៅសហគមន៍ខ្មែររស់នៅអាមេរិកអេលិចកើតនៅថ្ងៃទី12ខែកញ្ញាឆ្នាំ1986គឺមានអាយុ24ឆ្នាំស្ថិតនៅក្រុមតារាចម្រៀងតោមាសដែលរួមមានលោកញ៉ែមសុគន្ធយូឌីស្កូយុទ្ធស័ក្តិនិងលោកខៀវសំភេទបាទខ្ញុំបាទពេលនេះក៏សូមអរគុណនិងសូមជម្រាបលាបាទ